នៅពេលដែលអ្នកទាំងអស់គ្នាចង់ប្រៀបធៀបពីភាពខុសគ្នារវាងអ្វីពីរជាមួយគ្នាតែអ្នកទាំងអស់គ្នាដឹងអត់ថាតើយើងគួរតែយក grammar មួយណាយកមកផលនឹងហើយសូចំពោះវីដេអូថ្ងៃនេះគឺ teacher នឹងលើកយកទៅទៅនឹង comparative adjective ដើម្បីយកបង្ហាញអូខេ so យើងនឹងមកមើលទៅនឹង usage នឹងឲ្យការប្រើប្រាស់គឺគេនិយាយថា use to compare the difference between the two objects នឹងឲ្យចំពោះ comparative adjective នោះគឺយើងប្រើសម្រាប់ប្រៀបធៀបពីភាពខុសគ្នារវាងអ្វីពីរជាមួយគ្នាអូខេទៅនឹង form ចំពោះ positive គឺ subject plus to be plus comparative adjective plus than and object plus object and ចំពោះ negative គឺ subject plus to be plus not plus comparative adjective plus than plus object នឹងហើយចំពោះ negative sentence នឹងដែរគឺស្ទើរទៅនឹង positive ដែរទេប៉ុន្តែគ្រាន់តែយើងមានបន្ថែម not នៅពីក្រោយ to be មួយទៀត and ចំពោះ question គឺ to be plus subject plus comparative adjective plus than plus object and question mark នឹងហើយចំពោះ question ក៏ស្ទើរទៅនឹង positive ដែរប៉ុន្តែគ្រាន់តែយើងបដូរ to be មកបូក subject វិញអូខេ so យើងនឹងមកមើល example ទាំងអស់គ្នាគឺ subject 3 she is older than me she is older than me នឹងហើយគឺចូល positive sentence គឺ she គឺជា subject to be is older គឺជា comparative adjective than and me គឺជា object នឹងហើយចំពោះ she is older than me ហ្នឹងគឺមានន័យថានាងគឺចាស់ជាងខ្ញុំនឹងហើយគឺគេចង់ប្រៀបធៀបរវាងមនុស្សស្រីម្នាក់ជាមួយនឹងខ្លួនឯងថាគាត់ម្នាក់ទៀតហ្នឹងគឺចាស់ជាងខ្លួនឯងហើយចំពោះប្រយោគទី2គឺ he isn't taller than me he isn't taller than me នឹងហើយគឺមានន័យថាគាត់ហ្នឹងគឺមិនខ្ពស់ជាងគាត់ទេនឹងហើយគឺចូល negative sentence he គឺជា subject isn't គឺជា to be plus not នឹងហើយ isn't ហ្នឹងគឺស្មើទៅនឹង is not and taller គឺជា comparative adjective than and me គឺជា object នឹងហើយចំពោះប្រយោគមួយនឹងដែរគឺគេចង់ប្រៀបធៀបរវាងបរិះពីរនាក់ថាបរិះម្នាក់ហ្នឹងគឺគាត់មិនខ្ពស់ជាងបរិះម្នាក់ទៀតទេ and ចំពោះប្រយោគចុងក្រោយគឺis dog bigger than cat is dog bigger than cat នឹងហើយគឺចូល question នឹងហើយ is គឺជា to be dog គឺជា subject bigger គឺជា comparative adjective than and cat គឺជា object and question mark នឹងហើយចំពោះ is dog bigger than cat ហ្នឹងគឺមានន័យថាតើឆ្កែធំជាងឆ្មាឬនឹងហើយគឺគេចង់ប្រៀបធៀបរវាងសត្វឆ្កែនិងសត្វឆ្មាថាតើមួយណាធំជាងអូខេ so teacher ចង់បញ្ជាក់កន្លែងនេះទេកន្លែង older taller and bigger ហ្នឹងគឺសុទ្ធតែជា comparative adjective នឹងហើយ so comparative adjective ហ្នឹងគឺវាកើតមកពី adjective នឹងហើយ so ចំពោះ វីដេអូក្រោយគឺ teacher នឹងបង្ហាញទៅនឹង rule ថាតើយើងគួរតែយើងមាន rule អ្វីខ្លះដើម្បីបំលែងពី adjective ទៅ comparative adjective នឹងហើយ so ទៅនឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេ and thank you everyone for your watching bye សួស្តីអ្នកទាំងអស់គ្នាសាលា Startup Language គឺជាសាលាមួយដែលមានទទួលបង្វឹកសិស្សតាមអនឡាញគ្រប់កម្រិតដែលសាលាពួកយើងមានទទួលបង្វឹកសិស្សគ្រប់ស្ពាននីមួយៗដូចជា speaking reading grammar និង writing តោះនៅចាំវិញទៀតមកចុះឈ្មោះចូលរៀនទាំងអស់គ្នាបាយបាយ